សិល្បៈគុនខ្មែរសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមលំអរកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនលោកយើងលោកតាដែលកំពុងទៅទស្សនាវីដេអូផ្ទាល់នៅក្នុង Channel ប្រដាល់ខេអេយើងខ្ញុំហើយនៅថ្ងៃនេះយើងខ្ញុំបានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នៅជាអត្ថបទព័ត៌មានកីឡាជាតិថ្មីថ្មីដើម្បីលើកយកមកអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនសម្ដាប់និងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់ខេអេយើងខ្ញុំបាទពេញចិត្តសូមកុំភ្លេចចុចជាវឬក៏ Subscribe រួចដាក់សញ្ញាកណ្ដឹងនោះពុកម៉ែបងប្អូននឹងទទួលបាននូវព័ត៌មានថ្មីជាបន្តបន្ទាប់ទៀតនៅថ្ងៃនេះខ្ញុំបានមិនបានផ្សាយចេញមុខទេគឺដោយសារមានបញ្ហាតិចតួចបាទគឺរវល់ណាស់រវល់តិចតួចអញ្ចឹងគឺបានចេញតែសំឡេងហើយឥឡូវនេះគឺយើងមានសាច់រឿងថ្មីតាក់ទងទៅនឹង EQ សាំងប្រកាសគម្រាមរឿងសភ័នរឿងតើរឿងអីអញ្ចឹងកុំឲ្យខានពេលពុកម៉ែបងប្អូនយើងចូលទៅសាច់រឿងកីឡាករ EQ សាំងនិងរឿងសភ័នដូចតទៅឮល្បីលហៀងលហៀងក្តៅក្តៅថា EQ សាំងមិនប្រកួតជាមួយនរណាគេទេបើរឿងសភ័នមិនប្រកួតមិនបានណាក្តៅមែនតើដោយសាររឿងសភ័នមានបញ្ហារបួសច្រមុះក្នុងអំឡុងការប្រកួតជាមួយនឹងកីឡាករថៃប្លាំងនំកាលពីសប្តាហ៍មុនធ្វើឲ្យជំនួបលើកទី2រវាងកីឡាករដៃភ្លើងជើងរំទះរឿងសភ័ននិង EQ សាំងនាថ្ងៃទី8ខែធ្នូឆ្នាំ2019នាសង្វៀនគុនខ្មែរឯកភ្នំនាទឹកដីខេត្តបាត់ដំបងអាចនឹងត្រូវលុបចោលឬពន្យារពេលវិញសម្រាប់ EQ សាំងត្រូវបានគេបង្ហើបថាបើសិនកីឡាករកម្ពុជារឿងសភ័នប្រកួតមិនបានរូបគេមិនប្រកួតជាមួយនឹងកីឡាករកម្ពុជាផ្សេងណាដែលមកជំនួសរឿងសភ័នឡើយដោយរូបគេសុខចិត្តមិនប្រកួតហើយរងចាំប្រកួតជាមួយនឹងរឿងសភ័នអាចប្រកួតបានរឿងសភ័នធ្លាប់ឈ្នះ EQ សាំងម្ដងហើយកាលពីខែតុលាដោយសារកីឡាករថៃ EQ សាំងថែមត្រូវប្រដាប់ការពារមកមានបងប្អូនជាច្រើនមិនពេញចិត្តចំពោះលទ្ធផលនោះដោយចង់ឲ្យពួកគេទាំងពីរនេះជួបគ្នាម្ដងទៀតគណៈការប្រគួតរបស់ពួកគេក៏ធ្លាប់លុបចោលម្ដងដែរដោយសារភ្លៀងខ្លាំងគ្មានអ្នកទៅទស្សនានឹងឲ្យពុកម៉ែបងប្អូនឥឡូវនេះគឺ EQ សាំងប្រកាសឲ្យពុកម៉ែបងប្អូនប្រកាសឲ្យថាបើសិនជារឿងសភ័នវាយមិនបានមិនបាច់រកកីឡាករណាទៅវាយជាមួយគេទេដោយសារអីគេចង់វាយជាមួយរឿងសភ័នឲ្យដឹងសរដឹងខ្មៅណាឌឺប៉ះឌឺណាដងប៉ះដងគេថាឌឺដងគ្នាទៅវិញទៅមកនឹងឯងអញ្ចឹងតាក់តងទៅនឹង EQ សាំងណាកីឡាករដែលជាគូអាចនិយាយបានថាជាគូស៊ីសាច់ហត់ឈាមជាមួយនឹងកែវរំចង់គេថាបានដែរនៅសង្វៀនថៃហ្វៃណាឥឡូវនេះគឺគេចាប់អារម្មណ៍ការប្រកួតជាមួយនឹងរឿងសភ័នដោយរឿងសភ័ននេះបើតាមដំណឹងដែលទទួលបានរឿងសភ័នគេមានបំណងចង់ចូលរួមប្រកួតជាមួយនឹងកីឡាករ EQ សាំងនឹង 4-5 ឆ្នាំទៅហើយបើតាមដំណឹងដែលបានតែការប្រកួតយើងសម័យមើលថាប្រហែលជាដំរីជុលគ្នាហើយនៅសង្វៀនគុនខ្មែរឯកភ្នំតែជាក់ស្ដែងគឺមិនមែនបែបនឹងទេអញ្ចឹងតាក់ទងទៅនឹងសាច់រឿងនេះពុកម៉ែបងប្អូនខ្ញុំស្ដាយសម្រាប់ការប្រកួតរបស់កីឡាករដៃភ្លើងជើងរន្ទះរឿងសភ័នជាមួយនឹង EQ សាំងតែទោះជាយ៉ាងណាអ្វីដែលខ្ញុំដឹងអ្វីដែលខ្ញុំបានទៅមើលផ្ទាល់គឺរឿងសភ័នពិតជាមានរបួសច្រមុះធ្ងន់ធ្ងរមែនមែនគឺបាក់ខ្ទង់ច្រមុះអញ្ចឹងហើយបានជារឿងសភ័នមិនអាចចូលរួមប្រកួតជាមួយនឹង EQ សាំងនាទឹកដីខេត្តបាត់ដំបងបានអានឹងជារឿងមួយដែលយើងសោកស្ដាយគឺសប្តាហ៍ក្រោយនឹងឯងអញ្ចឹងរឿងនេះហើយបានជា EQ សាំងគេបានប្រកាសថាបើរឿងសភ័នខ្លាំងវាយគ្នាបានណាបើសិនជារឿងសភ័នវាយមិនបានមិនអាចរកកីឡាករណាមកជំនួស EQ សាំងឲ្យប្រកួតជាមួយ EQ សាំងបានទេអញ្ចឹង EQ សាំងនឹងគេសុកចិត្តលើកពេលវេលាទៀតដើម្បីរងចាំការប្រកួតជាមួយរឿងសភ័នដល់រឿងសភ័នជាពេលណា EQ សាំងគេព្រមវាយថ្ងៃណាណែអាសាច់រឿងនឹងហើយដែលអ្នកគ្រប់គ្រងនឹងរឹតតែចង់ទស្សនាទៀតថាតើកម្មវិធីគុនខ្មែរឯកភ្នំនឹងតើអាចណែគូផ្គងឲ្យកីឡាករទាំងពីរនឹងវាយគ្នាបានម្ដងទៀតទេចាំមើលបើតាមទស្សនៈរបស់អេដមីនគឺថាអាចនឹងជួបគ្នាទៀតបើសិនជារឿងសភ័នជាពីព្រោះអីរឿងសភ័នជាកីឡាករមួយរូបដែលចិត្តដែលចិត្ត
ដោយការវាយជាមួយនឹងកីឡាករផ្លាំងនំអញ្ចឹងផ្លាំងនំវាយគ្នានៅសង្វៀន CBS ណាវាយគ្នានៅសង្វៀន CBS គឺឃើញថាបែកក្តោងច្របោះហើយខ្ញុំបានទៅចូលរួមទស្សនាផ្ទាល់គឺឃើញថាឈាមច្រើនហើយដកដង្ហើមតាមច្រមុះនឹងចេញខ្យល់តាមកន្លែងបែកមកគឺស៊ឺតសតអញ្ចឹងប៉ែតគឺមិនអាចឲ្យរឿងសភ័ណ្ឌវាយទេក៏ប៉ុន្តែរឿងសភ័ណ្ឌនៅជំនះប៉ែតចង់ប្រកួតឲ្យចប់ចុងចប់ដើមណែដល់ពេលហើយហ្នឹងក៏ប៉ែតយករឿងសភ័ណ្ឌទៅចូលកន្លែងប៉ែតណាបញ្ជូនទៅកន្លែងសង្គ្រោះបន្ទាន់កន្លែងគេដេកីឡាករហ្នឹងខ្ញុំក៏បានចូលទៅដល់ទីហ្នឹងដែរក៏ប៉ុន្តែប៉ែតគេមិនអាចឲ្យយើងនៅបានដោយសារប៉ែតគេធ្វើការងារព្យាបាលក៏ដូចជាដេមុខរបួសដោយរឿងសភ័ណ្ឌឈាមច្រើនមែនទែនអញ្ចឹងតាក់ទងទៅនឹងសាច់រឿងនេះគិតរឹតតាខ្លាំងទៅហើយតាក់ទងទៅនឹងកីឡាករទាំងពីររូបហើយបើតាមកំណត់ admin គួរតែចាំឲ្យរឿងសភ័ណ្ឌជាស្រួលបួលសិនចាំឲ្យពួកគេជួបគ្នាម្ដងទៀតជួបនៅទីណាក៏បានដែរមិនមែនតែគុនខ្មែរឯកភ្នំទេនៅមានសង្វៀនផ្សេងទៀតនៅទឹកដីព្រះរាជាណាចក្រកម្ពុជាសំខាន់រឿងសភ័ណ្ឌជាស្រួលបួលអាចវាយគ្នាបានណាចំពោះ EQ សាំងវិញមករយៈចុងក្រោយនេះឃើញថា EQ សាំងទៅស្រឡប់នៅភូមិហើយ EQ សាំងនេះគេមកវាយនៅកម្ពុជាយើងប៉ះកែរំចង់ប្រកួតជាមួយកែរំចង់ចាញ់កែរំចង់មកប៉ះជាមួយនឹងកីឡាករកម្ពុជាយើងរឿងសភ័ណ្ឌក៏ចាញ់រឿងសភ័ណ្ឌដែរដោយសារគឺខុសលក្ខន្តិកៈហើយថ្ងៃនោះគឺមិនមានការអស់ចិត្តរៀងខ្លួនដោយរឿងសភ័ណ្ឌប្រកែកថា EQ សាំងនឹងគឺវាយចំប្រដាប់ការពារហើយ EQ សាំងបានជំនះឆ្លោះគ្នានឹងរិញនឹងតែម្ដងគឺថាខ្ញុំមិនបានវាយចំប្រដាប់ការពារទេនឹងសម្ដីរបស់ EQ សាំងហើយនឹងកាយវិការដែលគេបង្ហាញអញ្ចឹងតាក់ទងទៅនឹងសាច់រឿងនេះរឿងសភ័ណ្ឌត្រៀមខ្លួនឲ្យបានល្អ EQ សាំងប្រកាសហើយណាប្រកាសហើយថាចង់ជួបរឿងសភ័ណ្ឌដាច់ខាតគឺវាយជាមួយរឿងសភ័ណ្ឌឲ្យបានអញ្ចឹងយើងចាំអត់ថាតើរឿងសភ័ណ្ឌមានសារអ្វីចេញឆ្លើយតបនឹងកីឡាករ EQ សាំងស្ដាច់ឌឺអតីតកីឡាករប្រចាំនៅសង្វៀនថៃហ្វៃដែរឬមួយកញ្ញាណាហើយពុកម៉ែបងប្អូនចូលរួមខមមិនបើសិនជារឿងសភ័ណ្ឌប៉ះ EQ សាំងរឿងសភ័ណ្ឌគូតែពង្រឹងអីរឿងសភ័ណ្ឌគូតែវាយរបៀបណារឿងសភ័ណ្ឌត្រូវប្រើយុទ្ធសាស្ត្របែបណាដើម្បីយកឈ្នះលើ EQ សាំងតែខ្ញុំទទួលស្គាល់ EQ សាំងគឺជាកីឡាករមួយរូបដែលទាត់ធ្ងន់អញ្ចឹងរឿងសភ័ណ្ឌអាចពិបាកដោយសារការទាត់កាត់ធ្ងន់របស់ EQ សាំងអានឹងជាការគិតរបស់ admin ណា admin ឃើញបែបហ្នឹងក៏ admin និយាយចឹងទៅដោយសារការទាត់របស់គេធ្ងន់មែន EQ សាំងទាត់ធ្ងន់ណាស់គាត់ធ្ងន់ហើយត្រូវរឿងសភ័ណ្ឌប្រកួតអត់បានពេញ5ទឹកទេកលាំងគាត់អញ្ចឹងអាចជាការផ្ដាំផ្ញើរបស់អេដមីនសូមសនំពើដល់ដៃភ្លើងជើងរន្ទះរឿងសភ័ណ្ឌថាចង់ឲ្យរឿងសភ័ណ្ឌហ្នឹងពង្រឹងវាយឲ្យពេញ5ទឹកណាវាយឲ្យពេញ5ទឹកអាចប៉ះជាមួយនឹង EQ សាំងបានហើយខ្ញុំក៏សូមសនំពើទៅដល់ថ្នាក់ដឹកនាំមានឯកឧត្តមតែម៉ឺនដែលជាប្រធានសហព័ន្ធបណ្ដាលកម្ពុជារបស់យើងគឺចង់ឲ្យសនំពើនៅតាមបណ្ដាស្ថានីយ៍គូធម្មតាឲ្យវាយតែ3ទឹកនិងគូអន្តរជាតិវាយ5ទឹកមូលហេតុគឺយើងពង្រឹងសមត្ថភាពកីឡាករថ្នាក់របស់យើងឲ្យវាយ3ទឹកឲ្យពេញពេលដែលយើងចេញទៅវាយនៅសង្វៀនពិភពលោកក៏ដូចជាសង្វៀនក្រៅស្រុកភាគច្រើនគឺប្រកួត3ទឹកអញ្ចឹងយើងមិនអាចយកយុទ្ធសាស្ត្រអពីមុនយកមកប្រើនៅពេលបច្ចុប្បន្នទេយើងត្រូវយកយុទ្ធសាស្ត្របច្ចុប្បន្នយកអភិវឌ្ឍបច្ចុប្បន្នបន្ថែមទៀតអាហ្នឹងมันអាចទៅរួចបើសិនជាយើងនៅតែយកវិធីសាស្ត្រចំនួនដើមយកមកធ្វើដល់បច្ចុប្បន្នកីឡាករយើងគឺมันអាចរីកចម្រើនទេដោយសពថ្ងៃយើងក្បាច់របស់យើងមានហើយកីឡាករថៃខ្លះក្បាច់អត់ដល់ខ្មែរក៏ប៉ុន្តែគេឈ្នះយើងគឺឈ្នះនឹងភាពធន់និងរឹងគឺគេវាយពេញ5ទឹកបានតែកម្ពុជារបស់យើងគឺវាយមិនបានពេញ5ទឹកទេកីឡាករភាគច្រើនតែម្ដងនិយាយត្រង់ទៅកីឡាករជូមុខរបស់យើងភាគច្រើនគឺវាយមិនបានពេញ5ទឹកទេណាអានឹងជារឿងមួយដែលយើងត្រូវតែអភិវឌ្ឍខ្លួនឯងมันអាចបដែតបដោយបានទេបើសិនជានៅតែបែបនឹងទៀតពិភពលោកអត់មានថ្ងៃស្គាល់គុណខ្មែរទេបើគុណខ្មែរចេញទៅវាយ7គូស្លាប់ទាំង7គូបញ្ជូនទៅ3គូណាហើយឈ្នះ1ចាញ់2អីចឹងទៅណាបញ្ជូនទៅ10គូជាងកាលអមទុកឈ្នះបាន4 5គូមកវិញរឿងអីតាមមកពីកតាអ្វីមកពីរឿងអីបានជាគុណខ្មែរចេញទៅក្រៅប្រទេសស្លាប់ញឹកទាំងហ្នឹង
ហើយឯអាដាមប្រធានតែមើលក៏លោកបានលើកឡើងដែរថានឹងពង្រឹងបន្ថែមសង្ឃឹមថាឯអាដាមនិយាយឲ្យនឹងអនុវត្តអានឹងជាការចង់បានរបស់ខ្ញុំគឺចង់ឲ្យគុណខ្មែររីកចម្រើនឯងខ្ញុំនិយាយទៅអត់មានជន់ប្លិចអីទេគ្រាន់តែថាសំណុំពរដល់ប្រធានសហព័ន្ធឲ្យគិតគូររឿងបញ្ហាវាយ3ទឹកនិង5ទឹកតាមអ្វីដែលខ្ញុំគិតគឺត្រូវតែធ្វើបើស្អីយើងចង់តាមឲ្យទាន់ប្រទេសជិតខាងក៏ដូចជាប្រទេសមួយចំនួននៅតំបន់អាស៊ីអាគ្នេយ៍ហ្នឹងអញ្ចឹងតកតងទៅនឹងសាច់រឿងសហព័ន្ធត្រៀមខ្លួន EQ សាងប្រកាសដាច់ខាតហើយគឺត្រូវតែវាយជាមួយរឿងសហព័ន្ធឲ្យខាន់តែបានអញ្ចឹងតកតងទៅនឹងសាច់រឿងក៏សូមបញ្ចប់បើមានកំហុសខុសឆ្គងក៏សូមខន្តីអភ័យទោសជាចុងក្រោយប្រដាល់គេអេកឬក៏គុណខ្មែរប្រដាល់សូមអោនកាយគ្រប់និងជម្រាបលាបានសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំង